ជំងឺកញ្ជ្រឹលនិងជើងឯកាពីជើងឯកមានរាងត្រូវការអ្វីដើម្បីការការពារជំងឺកញ្ជ្រឹលគឺត្រូវការពារតាមរយៈការប្រាថ្នាមិនការជំងឺកញ្ជ្រឹលជំងឺកញ្ជ្រឹលគឺមានការចម្លងជំងឺកញ្ជ្រឹលគឺមានការចម្លងជំងឺកញ្ជ្រឹលពីដូរពីដូរមកថាពីដងពីដូរណាពីដូរនៅក្នុងមន្ទីរពេទ្យគ្រប់កុមារទាំងអស់ដែលបានចូលសម្រាប់ក្នុងមន្ទីរពេទ្យ ហើយមានអាយុចាប់ពី9ខែដែលមិនទាន់បានទទួលវ៉ាក់សាំងការពារជំងឺកញ្ជ្រឹលត្រូវបដិវត្តវ៉ាក់សាំងការពារជំងឺកញ្ជ្រឹលទោះបីឪពុកម្ដាយកុមារមិនដឹងថាកូនគាត់ទទួលឬក៏មិនបានទទួលក៏ដោយប្រសិនបើកុមារមានវ៉ាក់សាំងការពារជំងឺកញ្ជ្រឹលដូសទី1នៅ9ខែណែនាំឲ្យកុមារមកទទួលកញ្ជ្រឹលដូសទី2បន្តទៀតនៅពេលដែលពួកគាត់អាយុ15ខែចា៎បញ្ហាទប់ស្កាត់ទៅលើការរីករាលដាលនៃជំងឺ ទូតទាំងសកលគឺផែនការយុទ្ធសាស្ត្រជាសកលស្តីពីជំងឺកញ្ជ្រឹលនិងស្អួយ2012-2020ត្រូវទៅលើសមាជិកឆ្នាំ5គឺសម្រេចនិងរក្សានៅភាពសមពោះសហគមន៍លើកពីការ15%តាមរយៈការបង្កើនអត្រាគ្រប់ដបវ៉ាក់សាំងការពារជំងឺទាំងពីរដូសទូទាំងមួយដូសទី2តាមដានសាច់ជ្រៀននិងត្រួតពិនិត្យនិងការវាយតម្លៃស្ថានភាពជំងឺកញ្ជ្រឹលជាប្រចាំ ចងក្រងផែនការឆ្លើយតបជាបន្ទាន់នឹងបង្កើនសមត្ថភាពគ្រប់គ្រងដែលទាក់ទងទៅនឹងការឆ្លើយតបជាបន្ទាន់ក្នុងករណីមានការផ្ទុះជំងឺកញ្ជ្រឹលទំនាក់ទំនងជាមួយនឹងសាធារណជនទាំងផ្នែករដ្ឋឯកជនសហគមន៍ជាប្រចាំឯកសារឯកភាពទំនុកចិត្តរបស់សាធារណរដ្ឋទូទៅសេកាមភាពប្រាថ្នាបង្ការដើម្បីសាធារណជនចូលរួមនិងគ្រប់គ្រងនៅលើសេកាមភាពប្រាថ្នាបង្ការ ហើយបង្កើនការគ្រប់គ្រងប្រតិបត្តិការវិធីនិងការចំណាយមួយឲ្យបានប្រសិទ្ធភាពទៅលើសកម្មភាពផ្ដល់ថ្នាំបង្ការទទួលបានជោគជ័យនិងគ្រប់គ្រងឧបករណ៍រោគវិនិច្ឆ័យឲ្យមានគុណភាពនិងប្រសិទ្ធភាពចំណុចសំខាន់ទីមួយជំងឺកញ្ជ្រឹលគឺជាជំងឺមួយដែលមានអត្រាឆ្លងខ្ពស់ជំងឺកញ្ជ្រឹលវាឆ្លងពីមនុស្សម្នាក់ទៅតាមមនុស្សម្នាក់តាមរយៈការប៉ុល ឬវត្ថុដែលចេញពីច្រមុះបំពង់ករបស់អ្នកជំងឺនឹងតាមដំណក់ទឹកដែលតាមលំហអាកាសតាមរយៈអ្នកជំងឺក្រដាស់ឬក៏ក្អកប្រាំពីរទៅដល់8ថ្ងៃបន្ទាប់ពីការប៉ះពាល់ទៅនឹងជំងឺកញ្ជ្រឹលអ្នកជំងឺចេញរោគសញ្ញាកន្ទួលក្រហមជំងឺរលាកសួតគឺជាមូលហេតុដែលបណ្ដាលធ្វើឲ្យកុមារស្លាប់ពីព្រោះវាជាផលវិបាករបស់ជំងឺកញ្ជ្រឹលឬក៏អាចបណ្ដាលមកពីមេរោគបាក់តេរីដែលឆ្លង ដែលជាអ្នកចម្លងទី2ជំងឺកញ្ជ្រឹលត្រូវបានការពារតាមរយៈការប្រើថ្នាំបង្ការជំងឺកញ្ជ្រឹលកុមារត្រូវទទួលវ៉ាក់សាំងការពារជំងឺកញ្ជ្រឹលទាំងពីរដូសដល់ដូសទី1 9ខែនិងដូសទី2 18ខែអញ្ចឹងម៉ាក់ម៉ាក់ត្រូវយកកូនទៅចាក់វ៉ាក់សាំងទាំងអស់គ្នាណា